بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់មេរៀនរបស់យើងថ្ងៃនេះគឺស្តីអំពីការសុយុទ្ធសាហ្វីយើងនឹងហៅថាអ្នកសម្បះយ៉ាងគឺតែងតែមានការធ្វើលើសធ្វើខ្វះឬក៏មានការមន្ទិលសង្ស័យដោយការភ្លេចភ្លាំងក្នុងការប្រតិបត្តិសម្បះយ៉ាងឬក៏កំពុងប្រតិបត្តិសម្បះយ៉ាងរបស់ខ្លួនចឹងការដែលច្បាប់ដាក់ឲ្យមានសុយុទ្ធសាហ្វីនេះគឺដើម្បីបំពេញបន្ថែមឬក៏បំពេញមកគ្រប់នៅផលដែលបានខ្វះចន្លោះដោយការភ្លេចភ្លាំងនេះយោងតាមប្រសាសន៍របស់រ៉ាស៊ូលុល្លោះសុលឡាហ៍សាឡាមដែលលោកបានមានប្រសាសន៍ថាអ៊ីហ្សាណាស៊ីយ៉ាអាហាឌុគុំហ្វលយ៉ាស៊ីយុតសៃយ៉ាដតៃនពេលណាដែលបុគ្គលណាម្នាក់ក្នុងចំណោមពួកអ្នកបានភ្លេចចូលឲ្យគេសុយោតចំនួន2ដងនេះជាចំណុចយោងប្រសាសន៍របស់រ៉ាស៊ូលុល្លោះសាឡាមដូចគ្នាដែរចំណុចយោងគឺទង្វើរបស់នបីយើងមូហាម៉ាត់សាឡាមផ្ទាល់តែម្ដងពោលគឺមានពេលខ្លះលោកធ្វើលើសពេលខ្លះលោកធ្វើខ្វះដោយសារការភ្លេចភ្លាំងឯកភាពរវាងសាសនាវិទូអ៊ីស្លាមអំពីលក្ខណៈច្បាប់មានន័យថាការសុយុទ្ធសាហ្វីគឺមានច្បាប់ប្រើឲ្យធ្វើមូលហេតុនៃសុយុទ្ធសាហ្វីគឺមាន3ទី1ដោយសារការធ្វើលើសទី2ដោយសារការធ្វើខ្វះទី3ដោយសារមានលក្ខណៈសង្ស័យក្នុងពេលដែលកំពុងសម្បាយ៉ាងថាតើខ្លួនបានសម្បាយ៉ាងដល់តកាត់ទីប្រមាណហើយចឹងការធ្វើនឹងលើសនឹងការធ្វើខ្វះនេះគឺដោយសារភ្លេចផ្ទុយទៅវិញប្រសិនបើការធ្វើលើសនឹងការធ្វើខ្វះនេះដោយចេតនាប៉ះពាល់ទៅលើរូបគុណឬក៏វយិបសម្បាយ៉ាងនោះគឺខូចដោយដែលយើងបានរំលឹកគ្នាក្នុងមេរៀនតើទៅនឹងប្រការរូបគុណសម្បាយ៉ាងនិងប្រការវយិបក្នុងសម្បាយ៉ាងដែរមសអាឡាស់មួយគឺអ៊ូឡាម៉ាបានលើកឡើងថាតើពេលណាដែលសុយុទ្ធសាហ្វីនេះជាប្រការវយិបមានន័យថាចាំបាច់ត្រូវតែសុយុទ្ធសាហ្វីបើមិនដូច្នោះសម្បាយ៉ាងរបស់ខ្លួនគឺមិនពេញលក្ខណៈទេការលើកឡើងរបស់អ៊ូឡាម៉ាគឺវយិបសុយុទ្ធសាហ្វីគឺក្នុងករណីមួយចំនួនដូចខាងក្រោមទី1ការធ្វើលើសមានន័យថាបុគ្គលម្នាក់ឬក៏អ្នកសម្បះយ៉ាងម្នាក់គាត់បានធ្វើទង្វើណាមួយដែលជាទង្វើក្នុងសម្បះយ៉ាងនាំឲ្យលើសដូចជារុកកធ្វើលើសរុកកធ្វើលើសសុយោតឈរឬក៏អង្គុយទោះបីជាការលើសនេះមានរយៈពេលខ្លីក៏ដោយជ្រុលចូលដល់រុកកនេះខ្លីក៏ដោយក៏ចាំបាច់ត្រូវតែសុយោតសាហ្វីនៅពេលដែរមុនឲ្យសាឡាដល់យោងទៅតាមហើយដែលនាំមកដោយអាប់ឌុលឡាអ៊ីប្នុមសូដក៏បាននិយាយថាសល្លាប៊ីណារ៉ាស៊ូលុល្លោះសល្លាឡាហ៍សាឡាមខំសាន់ហ្វាលម្មាអ៊ីនហ្វតឡាមីនស៊ូឡាតាវស្វសាលកោមបៃណហ៊ំហ្វកាលម៉ាសាអ៊ានូគុំហ្វកាលូយារ៉ាស៊ូលុល្លោះហលស៊ីដាហ្វីស៊ូឡាតីស៊ៃអ៊ុនកាលឡាកាលូហ្វអ៊ីននកស៊ល្លៃតខំសាន់ហ្វាន់ហ្វតឡាហ្វសាយដាសាយដាតៃនធុមសាឡម៉ាثم قال إنما أنا بشر مثلكم أنسى كما تنسون فإذا نسي أحدكم فليسجد سجدتين رواه مسلم មានន័យថាថ្ងៃមួយរ៉ាស៊ូលុល្លោះសាឡាឡាហ៍សាឡាមបានសម្បះយ៉ាងធ្វើជាអ៊ីម៉ាំរបស់ពួកយើងលោកភ្លេចរហូតដល់ចូលដល់រកាត់ទី5
ពេលដែលលោកបញ្ចប់លោកបានងាកចប់ពីសម្ពែយ៉ាងហើយនោះមានសម្ពែយ៉ាងរហូតដល់5រកាត់ពេលនោះសាវ័តរបស់លោកដែលជាម៉ាក់ម៉ុំគឺមានការខ្សឹបខ្សៀវគ្នាសួរគ្នាថាសម្ពែយ៉ាងវាយ៉ាងម៉េចពេលនេះរហូតដល់5រកាត់អញ្ចឹងណាជាពេលនោះរស៊ូលឡោះសាឡាមលោកលើក៏លោកងាកមកវិញសួរថាតើពួកអ្នកទាំងអស់គ្នាមានរឿងអីពេលនោះសាវ័តបានប្រាប់ថាយ៉ារស៊ូលឡោះអំបញ្ញមិញរស៊ូលឡោះអើតើសម្ពែយ៉ាងនឹងមានថែមអ្វីដែរឬក៏អត់យ៉ារស៊ូលឡោះមានថាអល់ឡោះមានដាក់ច្បាប់ឲ្យបន្ថែមចំនួនរកាត់ឬក៏អ្វីដែរឬក៏អត់ពេលនោះរស៊ូលឡោះលោកឆ្លើយថាអត់មានទេពេលនោះហើយដែលសាវ័តរបស់លោកបានប្រាប់ថាអំបញ្ញមិញគឺលោកបានសម្ពែយ៉ាងរហូតដល់5រកាត់ពេលនោះនប៊ីក៏ងាកមកទៅសម្ដៅគីបឡាត់វិញហើយលោកអោនសយោតចំនួន2ដងបន្ទាប់មកលោកឲ្យសាឡាមបន្ទាប់មកទៀតលោកក៏ងាកមកសម្ដៅសាបត្តិរបស់លោកហើយបាននិយាយថារូបខ្ញុំនេះក៏ជាមនុស្សលោកដោយពួកអ្នកដែរខ្ញុំក៏មានការភ្លេចភ្លាំងក៏ដូចជាពួកអ្នកធ្លាប់បានភ្លេចភ្លាំងដែរជាងពេលណាហើយអ្នកណាម្នាក់ក្នុងចំណោមពួកអ្នកមានការភ្លេចចូលឲ្យគេសយោតចំនួន2ដងចឹងនេះគឺជាអ្វីដែលការធ្វើលើសគឺទង្វើរបស់រស៊ូលឡោះលោកធ្លាប់ធ្វើលើសឧលម៉ាបានលើកឡើងថាប្រសិនបើអ្នកសម្ពះយ៉ាងដឹងច្បាស់ថាខ្លួនធ្វើលើសនៅក្នុងសម្ពះយ៉ាងរបស់ខ្លួនចាំបាច់ឲ្យគាត់ប្រញាប់វិលមកអង្គុយដើម្បីបញ្ចប់ទង្វើសម្ពះយ៉ាងរបស់គាត់ទោះបីជាគាត់នៅស្ថិតនៅក្នុងពេលដែលគាត់កំពុងរកកក៏ដោយឲ្យតែគាត់ដឹងច្បាស់ថាគាត់ធ្វើលើសឬក៏គាត់កំពុងតែស្ថិតនៅក្នុងពេលដែលឈរសូត្រហ្វាទីហាក៏ដោយក៏ត្រូវតែចុះមកបន្ទាន់ដឹងនៅកន្លែងណាតែខ្លួនធ្វើលើសគឺត្រូវតែចុះមកដើម្បីធ្វើទង្វើបញ្ចប់សម្ពះយ៉ាងរបស់ខ្លួនពីព្រោះថាប្រសិនបើគាត់នៅតែបន្ថែមការលើសនេះគឺមិនត្រឹមត្រូវទេដោយសារសម្ពះយ៉ាងមានកំណត់ទាំងរកាត់ទាំងពេលវេលាអ្វីៗទាំងអស់មិនអាចធ្វើលើសដោយចេតនាបានទេចំណុចទី2ដែលចាំបាច់ត្រូវសយុទ្ធសាវីប្រសិនបើអ្នកសម្ពះយ៉ាងភ្លេចឲ្យសាឡាមុនបញ្ចប់សម្ពះយ៉ាងហើយនឹងគឺត្រូវតែបំពេញដោយសយុទ្ធសាវីដែលយោងតាមហាឌីសអ៊ីមរ៉ានអ៊ីប៊ូនហ៊ូសែនដែលគាត់បាននិយាយថាសាឡាមារ៉ាស៊ូលុលឡោះសលឡោះអាឡៃហ៊ីវសាឡាមហ្វីសាឡាទីរកាអាតមីនអល់អ៊ុស្រីស៊ុមមកមហ្វដខលលហ៊ុយរ៉ាហ្វកមរ៉ាជុលុនបាស៊ីតុលយាដៃនហ្វកលអកុសរតិសឡាហ្វករជាហ្វសលរកអតាអលទីកានតរកាស៊ុមមសាឡាមស៊ុមមសាជដសាជដតៃនសាហ្វីស៊ុមមសាឡាមរវ៉ាហ៊ូមូស្លីមមានន័យថាយោងតាមហាឌីសដែលនាំមកដោយអ៊ីមរ៉ានអ៊ីប៊ូនហ៊ូសែនគាត់បាននិយាយថាថ្ងៃមួយរ៉ាស៊ូលុលឡោះសល្លាល់ឡោះសាឡាមលោកបានឲ្យសាឡាមនៅក្នុងរកាត់ទី3នៃសម្ពះយ៉ាងបកទូអាសរបន្ទាប់មកលោកបានក្រោកឈរហើយលោកបានដើរចូលទៅក្នុងបន្ទប់របស់លោកពេលនោះបរិសម្នាក់ដែលមានដៃខ្លីគាត់បានក្រោកឈរឡើងហើយគាត់បានសួរថាតើសម្ពះយ៉ាងត្រូវគេកាត់បន្ថយឬក៏សង្ខេបឬពេលនោះរ៉ាស៊ូលឡោះលោកក៏បានចេញមកវិញហើយលោកបានសម្ពះយ៉ាងមួយរកាត់ដែលលោកមិនបានសម្ពះយ៉ាងបំពេញនេះបានសម្ពះលោកសម្ពះយ៉ាងឡើងវិញបន្ទាប់មកលោកឲ្យសាឡាមហើយលោកសុយោត2ដងបន្ទាប់មកលោកឲ្យសាឡាមទៀតចំណេះជាទង្វើនៃការត្រូវបំពេញបយិបត្រូវបំពេញសុយោសាវីនៅពេលណាដែលអ្នកសម្ពះយ៉ាងឲ្យសាឡាមមុនការបំពេញសម្ពះយ៉ាងប្រការទី3ប្រសិនបើអ្នកសម្ពះយ៉ាងបានសូត្រហ្វាទីហាប៉ុន្តែវានាំឲ្យដូរអត្តន័យនៅអាយតនាមួយដោយសារភ្លេចដែលធ្វើដោយអចេតនាណាពីព្រោះកាលណាគាត់ធ្វើដោយចេតនាគឺខូចឲ្យសម្បយ៉ាងព្រោះយើងដឹងហើយថាហ្វាទីហាជារូបគុណសម្បយ៉ាងអញ្ចឹងក្នុងករណីដែលគាត់ភ្លេចហើយធ្វើឲ្យការសូត្ររបស់គាត់ហ្វាទីហាដូរអត្តន័យបន្ទាប់មកគាត់ដឹងខ្លួនឡើងវិញគាត់ត្រូវសយុទ្ធសាវីនៅមុនឲ្យសាឡាមអ
ានេះជាវយិបប្រការទី4ឬក៏ចំណុចទី4ដែលវយិបត្រូវតែសយុតសាសវីគឺនៅពេលណាដែលអ្នកសម្បយ៉ាងបានបោះបង់ប្រការវយិបណាមួយនៅក្នុងសម្បយ៉ាងដោយយោងទៅតាមហាឌីសដែលនាំមកដោយអ៊ីប៊នូបូហៃណាគាត់បាននិយាយថាសល្លាលានារ៉ាស៊ូលឡោះសល្លាឡោះអាឡៃហ៊ីសឡាមរកអតៃមីនបាឌីសសលាវ៉ាត ثم قام فلم يجلس فقام الناس معه فلما قضى صلاته ونظرنا تسليمه كبر قبل التسليم فسجد سجدتين وهو جالس ثم سلم متفق عليه មានន័យថាថ្ងៃមួយរ៉ាស៊ូលឡោះសល្លាឡោះបានធ្វើជាអ៊ីម៉ាមរបស់ពួកយើងលុះចូលដល់រកាត់ទី2ក្នុងចំណោមរកាត់នេះសម្រាប់យ៉ាងទាំងអស់គឺគ្រូអត់លោកអត់បានអង្គុយទេគឺលោកក្រោកឈរតែម្ដងហើយមនុស្សម្នាទាំងអស់អ្នកអ៊ីម៉ាមអ្នកម៉ាក់ម៉ុមទាំងអស់ក៏ក្រោកឈរតាមរ៉ាស៊ូលឡោះសល្លាឡោះសល្លាំលុះពេលដែលរ៉ាស៊ូលឡោះបានបញ្ចប់សម្រាប់យ៉ាងរបស់លោកមានន័យថាដល់ចុងបញ្ចប់តែមុនឲ្យសល្លាំនោះសាវ៉ាត់បាននិយាយថាពួកយើងកំពុងតែរងការរងចាំការឲ្យសល្លាំរបស់លោកប៉ុន្តែផ្ទុយទៅវិញលោកអត់ឲ្យសល្លាំទេលោកទឹកក្បៀតមុនឲ្យសាឡាមហើយលោកអោនសយោតចំនួន2ដងក្នុងពេលដែលលោកកំពុងអង្គុយបន្ទាប់មកបានលោកឲ្យសាឡាមជាក្រោយអញ្ចឹងចំណុចនេះក៏បានបង្ហាញប្រាប់ថាវាយិបត្រូវតែបំពេញដោយសយោតសាវីប្រសិនបើអ្នកសម្បិះយ៉ាងបោះបង់ប្រការវាយិបណាមួយក្នុងសម្បិះយ៉ាងដោយការភ្លេចអញ្ចឹងយោងតាមហាឌីសនេះឬក៏យោងតាមទង្វើរបស់រ៉ាស៊ូលឡោះនេះឧលម៉ាថាគ្រប់ប្រការវាយិបទាំងអស់ត្រូវតែបំពេញដោយសយោតសាវីប្រការវាយិបក្នុងសម្បិះយ៉ាងដូចជាតស្បៀះនៅក្នុងរុកុឬក៏តស្បៀះនៅក្នុងសយូតការសូត្រសុបហានរ៉ាប៊ីយ៉ាលអាស៊ីម្ដងវយិបការសូត្រសុបហានរ៉ាប៊ីយ៉ាលអាឡាម្ដងនៅក្នុងសយូតវយិបដូចគ្នាដែរការសូត្ររ៉ាប៊ីយ៉ាលហ្វេរលីរ៉ាប៊ីយ៉ាលហ្វេរលីនៅសឡោះនៅចន្លោះសយូតទាំងពីរក៏វយិបតកបៀតអ៊ីនទីកលមានតកបៀតដែលបដូរកាយវិការពីរុកុនមួយទៅរុកុនមួយផ្លាស់កលៈផ្លាស់ពីរុកុនមួយទៅរុកុនមួយយើងតែងតែសូត្រអល់ឡោះអកបាតដូចជាមុនរុកុយើងសូត្រអល់ឡោះអកបាតចឹងតកបៀតនេះក៏ឲ្យឈ្មោះថាតកបៀតអ៊ីនទីកលបដូរពីរុកុនមួយទៅរុកុនមួយដូចគ្នាដែរមុនយើងចោះទៅសយូតយើងសូត្រអល់ឡោះអកបាតអាហ្នឹងបើសិនជាបោះបង់វាដល់ភ្លេចត្រូវបំពេញវិញដល់សយូតសាសវិញព្រោះនេះសត្វតែជាប្រការវាយិបនៅក្នុងសម្បាយ៉ាងប្រការចាំបាច់ដែលត្រូវសយូតសាសវិញដែលនោះគឺប្រសិនបើបុគ្គលម្នាក់គាត់មានការសង្ស័យនៅក្នុងចំនួនរកាត់ដែលគាត់សម្បិយ៉ាងថាតើគាត់សម្បិយ៉ាងបានប្រមាណរកាត់ហើយក្នុងករណីសង្ស័យនេះក៏ច្បាប់បង្ហាញថាវាយិបត្រូវតែសយុទ្ធសាសវីដើម្បីបំពេញដោយយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសាសឡាមដែលលោកបានមានប្រសាសន៍ថាអ៊ីនណាហាដាគុំអ៊ីザកោម៉ាយុសលីយ៉ាអហ៊ុសៃតានូហ្វាឡាប៊ីសអាឡៃហាតាឡាយាឌ្រីកំសលឡា فإذا وجد ذلك أحدكم فليسجد سجدتين هو وجالس رواه البخاري ومسلم មានន័យថានៅពេលណាដែលបុគ្គលណាម្នាក់ក្នុងចំណោមពួកអ្នកពេលដែលគាត់កំពុងតែសម្បិះយ៉ាងគឺតែងតែមានសៃតាននេះមកយាយីលើគាត់ហើយបើធ្វើឲ្យគាត់ភ្លេចនេះធ្វើនោះអញ្ចឹងបើក្នុងករណីនេះគឺគាត់មិនដឹងថាតើគាត់បានសម្បិះយ៉ាងប្រមាណកាត់ហើយទេពេលដែលអញ្ចឹងបើក្នុងករណីដែលជួបបញ្ហានេះថាតើគាត់មិនច្បាស់ថាគាត់បានសម្បិយ៉ាងប្រមាណរកាត់ហើយនោះគឺនប៊ីថាក៏ឲ្យបុគ្គលនោះត្រូវសយោតសាសវីសយោត2ដងគឺសយោតសាសវីក្នុងពេលដែលគាត់កំពុងអង្គុយមានន័យថាមុនឲ្យសាឡាអញ្ចឹងក្នុងករណីនៃការសង្ស័យនេះវាមានស្ថានភាពបើវាអាចថាប្រសិនបើបុគ្គលនោះក៏សម្បិយ៉ាង4រកាត់ឧទាហរណ៍សម្បិយ៉ាងបោះទូអាសាត4រកាត់អញ្ចឹងគាត់មិនច្បាស់ថាតើគាត់បើគាត់សង្ស័យចំណុចថាគាត់បាន4រកាត់ឬក៏3រកាត់អូឡាម៉ាបញ្ជាក់ប្រាប់ថាឲ្យយោ
អាច្បាស់អាច្បាស់គឺ3រកាត់បើសិននេះគាត់សង្ស័យរវាង2រកាត់ឬក៏3រកាត់ឲ្យយល់ពីព្រោះអាចំនួនតិចនេះហើយជាចំនួនអាច្បាស់ហើយគាត់បំពេញបន្ថែមចំនួនដែលនៅសល់ដែលខ្វះនេះឯងបន្ទាប់មកគាត់ទៅសយុទ្ធសាសវិមុនឲ្យសាឡាមដោយយោងទៅតាមប្រសាសន៍របស់នបីយើងមូហាម៉ាឌុនសាឡាមក្នុងករណីនេះថាអ៊ីザសកអហាឌូគុំហ្វីសាឡាទីហ្វាឡាំយ៉ាឌ្រីកំសាឡាសាឡាសាន់អូអរបាអហ្វាលយ៉ាឌ្រះអសកវលយ៉ាប៊នីអាឡាមស្តៃកនាធុំម៉ាយស្យូឌូសយីដតៃនកបអាយូសាលីមាមានន័យថាពេលណាដែលនរណាម្នាក់ក្នុងចំណោមពួកអ្នកមានការសង្ស័យនៅក្នុងសម្ភារយ៉ាងរបស់គាត់ថាតើគាត់បានសម្ភារយ៉ាងនោះប្រមាណហើយ3រកាត់ឬក៏4រកាត់នៅពីថាឲ្យបោះបង់អាចចំណុចសង្ស័យចោលមានន័យថាបើ4ឬក៏3សង្ស័យគឺអា4នឹងហើយអញ្ចឹងមានបោះបង់អាចច្រើនទុកអតិចគឺច្បាស់ហើយងាកមកប្រកាន់យកភាពជាក់ស្ដែងមានន័យថា3អតិចតោះមកគាត់ឲ្យសយោតចំនួន2ដងមុនពេលឲ្យគាត់សាឡាមុនពេលដែលគាត់ឲ្យសាឡាចឹងហើយនេះគឺមានបញ្ជាក់នៅក្នុងគីតាបមូស្លីមអញ្ចឹងក្នុងករណីសង្ស័យគឺត្រូវតែអនុវត្តតាមគោលការណ៍នេះបើសិនជាយើងសង្ស័យចំនួនរកអាចតែផ្ទុយទៅវិញប្រសិនបើគាត់ច្បាស់ថាតើ3ឬ4រកអាចនឹងគាត់ច្បាស់មួយណាក៏ដោយក៏ចឹងនិយាយថាបើសិនជាគាត់សង្ស័យអា3ឬក៏4ប៉ុន្តែក្រោយមកគាត់គិតថាអា4របស់គាត់នេះគឺច្បាស់ជាងអា3ក៏គាត់ត្រូវតែប្រតិបត្តិយកអា4ចុះតែគាត់ត្រូវសយុទ្ធសាសវិទ្យាដែរព្រោះការសង្ស័យកើតឡើងដោយយោងទៅតាមប្រសាសន៍របស់នបីយើងមូហាម៉ាត់សាសឡាមថាហ្វាលយ៉ាតហារ៉ាសវ៉ាបស៊ុមម៉ាលីយូទីមអាឡៃហ៊ីអៃអតអតហ្រីស៊ុមម៉ៃលូសលលីយូសលីមាស៊ុមម៉ាលីយស្ជូឌូសយីដតៃនីបាដអៃយូសលីមាមានន័យថាបើវាសង្ស័យយើងឲ្យវាគិតរកអាច្បាស់អាត្រឹមត្រូវអាដែលអារម្មណ៍របស់វាគិតថានេះវាត្រឹមត្រូវជាងឲ្យយល់អានឹងបន្ទាប់មកឲ្យវាបំពេញទៅបំពេញទៅតាមបើសិនជាវានៅខ្វះឲ្យបំពេញថែមទៅហើយឲ្យវាឲ្យសាឡាមបន្តមកឲ្យវាឲ្យបន្តមកឲ្យបន្តពីឲ្យសាឡាមហើយគឺឲ្យវាសយោតចំនួន2ដងក្រោយពីឲ្យសាឡាមនេះគឺជាអ្វីដែលឧលាម៉ាបានលើកឡើងអំពីកលែងដែលវាយឹបត្រូវតែសយោតសាហ្វីដែលឡែកមេសអាឡាស់ដែលនិយាយថាតើសយោតសាហ្វីនេះសុណាត់នៅកលែងណាចឹងឧលាម៉ាបានលើកឡើងថាសុណាត់សយោតសាហ្វីនៅពេលណាដែលបុគ្គលម្នាក់ឬក៏អ្នកសម្ភះយ៉ាងនេះគាត់ភ្លេចគាត់សូត្រឌូអាឬក៏គាត់សូត្រសម្ដីរបស់អល់ឡោះហាយិតគាត់អានឡៃណាមួយនៅក្នុងរុកុឌូសយូតដែលវាមិនមែនជាកន្លែងរបស់វាតែគាត់ភ្លេចគាត់សូត្រព្រោះនៅក្នុងសយូតនៅក្នុងរុកុយើងមានតែការសូត្រតស្វីសសុបហានយ៉ាឡាឌីមឬក៏សុបហានយ៉ាឡាឡាឬក៏គាត់សូត្រនៅក្នុងសូតតសាហុតនៅពេលដែលគាត់ឈរថាសូត្រហ្វាទីហាគាត់ភ្លេចសូត្រតសាហុតបន្ថែមនៅពេលដែលគាត់ឈរចឹងអានេះគឺមានន័យថាខុសកន្លែងរបស់វាចឹងអញ្ចឹងបញ្ហានេះគឺនប៊ីបានបញ្ជាក់ថា either យោងតាមហាឌីសខាងដើម either nasiya don fall yes you say that day នេះគឺសុណាត់មានន័យថាពេលណាហើយដែលបុគ្គលណាម្នាក់ក្នុងចំណោមពួកអ្នកភ្លេចគឺឲ្យវាសយោតពីរដងចឹងឧលាម៉ាបានលើកឡើងករណីនេះគឺសុណាត់ឲ្យសយោតសាហ្វីមិនមែនវាយិបទេមិសអាឡាស់មួយទៀតសួរថាតើសយុទ្ធសាសវីនៅកន្លែងណានៅមុនសាឡាមឬក៏ឲ្យសាឡាមព្រោះហាឌីសដែលលើកឡើងខាងដើមឧលាម៉ាបានបញ្ជាក់ថាវាមានហាឌីសខ្លះគឺនប៊ីលោកសូតមុនសាឡាមហើយហាឌីសខ្លះទៀតគឺនប៊ីសយុទ្ធមុនឲ្យសាឡាមហើយហាឌីសខ្លះទៀតនប៊ីឲ្យសយុទ្ធក្រោយឲ្យសាឡាមអញ្ចឹងឧលាម៉ាបានលើកឡើងថាទោះបីជាធ្វើមុនសាឡាមក៏បានធ្វើក្រោយសាឡាមក៏មានដលិលបង្ហាញដែរក៏ប៉ុន្តែអ្វីដែលភាកច្រើនយ
យោងតាមមតិរបស់រ៉ាស៊ូលឡោះដែលឧលម៉ាបានលើកឡើងគឺថាក្រោយមុនឲ្យសាឡាមគឺច្រើនជាងដូចជាអាហ្ស៊ូរីក៏បាននិយាយថាកានាអាខីរីអមរៃនីអស៊ូយូឌីកបលសាឡាមមានន័យថាការងារចុងក្រោយរបស់រ៉ាស៊ូលឡោះសាឡាមដែលគេសង្កេតឃើញរវាងមុននិងក្រោយនេះគឺអាការងារក្រោយមានកិច្ចការដែលលោកប្រតិបត្តិចុងក្រោយជាមុននឹងលោកទទួលមរណៈនេះគឺមុនសាឡាមនេះគឺច្រើនជាងតើតើនឹងសិហ្វាត់របស់ឬក៏សិហ្វាត់នៃការសយុទ្ធសាវីលក្ខណៈនៃការសយុទ្ធសាវីគឺសយុទ្ធធម្មតាដូចយើងសយុទ្ធទឹកកបៀតអចុះទៅសយុទ្ធហើយសោះសុបហានរ៉ាប៊ីយ៉ាឡាឡាធម្មតាពេលងើបមកវិញទឹកកបៀតហើយពីរដងចុះទៅវិញដូចគ្នាមានន័យថាសយុទ្ធធម្មតាគាត់តែយើងនិយាយថានោះជាសយុទ្ធសាវីដោយសារលក្ខណៈនៃការផ្លិចរបស់អ្នកសម្ប្រយ័ត្នអញ្ចឹងអ្នកសម្ប្រយ័ត្នគឺទៀមទីឲ្យប្រមូលអារម្មណ៍ឲ្យបានមូលប៉ុន្តែជាលក្ខណៈធម្មតាបុគ្គលម្នាក់ម្នាក់មិនអាចមានគូសុខបាន 100% ពីដើមដល់ចប់ទេព្រោះអ្នកសម្ប្រយ័ត្នពេលខ្លះឈរទន្ទឹមគ្នាឈរសឹកជាមួយគ្នាប៉ុន្តែប៉ះឡើទទួលបានខុសគ្នាអាស្រ័យដល់ចិត្តមានលំនឹងរបស់ខ្លួនស្មោះចំពោះអល់ឡោះស៊ុបហានតាឡាទៅតាមកម្រិតអញ្ចឹងប្រសិនបើមានការខុសឆ្គងក្នុងពេលដែលខ្លួនសម្ប្រយ័ត្នគឺត្រូវបំពេញវិញដោយសយុទ្ធសាវីកន្លែងខ្លះគឺវយិបកន្លែងខ្លះជាប្រកាសុណាត់ហើយយើងអាចធ្វើមុនឲ្យសាឡាមក៏បានដោយឧលម៉ាបានលើកឡើងយោងទៅតាមទង្វើរបស់រ៉ាស៊ូលឡោះហើយយើងអាចធ្វើក្រោយសាឡាមក៏បានដោយអ្វីដែលមានបញ្ជាក់នៅតាមហាឌីសដូចសូត្រខាងដើមមិញប៉ុន្តែឧលម៉ាបានលើកឡើងចំណុចចុងក្រោយក្នុងចំណោមការជ្រើសរើសរវាងទាំងពីរមុននិងក្រោយនេះហាក់បីដូចជាធ្វើមុនសាឡាមនេះមានច្រើនជាងហើយទង្វើចុងក្រោយរបស់រ៉ាស៊ូលឡោះនេះគឺការធ្វើមុននេះគឺច្រើនជាងដូច្នេះយើងសូមព្រះអល់ឡោះស៊ុបហានតាឡាឲ្យយើងចងចាំឬអារម្មណ៍របស់យើងមូលក្នុងពេលដែលយើងប្រតិបត្តិសម្បះយ៉ាងជៀសវាងការខុសឆ្គងដែលនាំឲ្យយើងខាតផង់ខាតផលបុណ្យដែលអល់ឡោះជាម្ចាស់ត្រៀមទុកឲ្យសូមព្រះអល់ឡោះឲ្យទទួលយកនៅការសម្បះយ៉ាងរបស់យើងគ្រប់គ្នាហើយដល់វ៉ាសលឡោះនប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីជម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៍